នៅខាងលិចស្ទឹងសង្កែស្រុកសង្កែជ្រុងអាគ្នេយ៍ទីក្រុងបាត់ដំបងចម្ងាយប្រមាណជា10គីឡូម៉ែត្រមានភ្នំមួយឈ្មោះភ្នំអាណន់ជាបូជនីយដ្ឋានស័ក្តិសិទ្ធិដែលអ្នកស្រុកតែងធ្វើពិធីបូជាតាំងពីបុរាណកាលតទៅនេះគឺជារឿងព្រេងអំពីភ្នំអាណន់សូមលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ទៅតាមដានស្ដាប់ដូចតទៅតាមចាស់ៗបុរាណដំណាលថាកាលពីព្រេងនាយមានសិទ្ធិម្នាក់មានកូនមួយឈ្មោះនាងរំសាយសក់នាងនោះចេះតែឈឺដោយជំងឺរាំងរដូវជាយូរឆ្នាំក្រោយមកមានតាបស់ម្នាក់ឈ្មោះតាក្រៀមបានទទួលមើលជំងឺនាងនោះលុះត្រាតែជាកាលណាហើយមហាសិទ្ធិជាឪពុកនាងបានផ្សំផ្គុំឲ្យជាភរិយារបស់តាបស់នោះតាបស់បង្ហាត់បង្រៀនឲ្យនាងចេះមន្តអាគមផ្សេងផ្សេងជាច្រើនមានមន្តហៅខ្យល់ជាដើមតាបស់នឹងភរិយានៅក្នុងរូងភ្នំមួយហៅថាព្រះទឹកឬប្រទឹកតាមសម្ដីអ្នកស្រុករូងភ្នំនោះនៅខាងត្បូងភ្នំបាណន់សប្ដថ្ងៃតែពេលនោះភ្នំបាណន់នោះគេហៅថាភ្នំប្រាសាទក្រោយមកមានព្រះរាជបុត្រស្ដេចមួយព្រះអង្គព្រះនាមចៅរាជកុលមកសំរៀនមន្តវិជ្ជាផ្សេងៗពីតាក្រៀមតាបស់សុកចិត្តបង្ហាត់បង្រៀនព្រះរាជបុត្រនេះលុះត្រាតែចេះប៉ុន្តែហាមព្រះរាជបុត្រមិនឲ្យមើលប្រពន្ធសោះដោយគាត់ខ្លាចចៅរាជកុលស្រឡាញ់ប្រពន្ធគាត់ព្រោះនាងរំសាយសក់រូបល្អណាស់កន្លងជាយូរខែក្រោយមកពេលមួយជួនជាតាបស់មិននៅចៅរាជកុលទៅលួចមើលប្រពន្ធគាត់ឃើញរូបនាងល្អឆើតក៏កើតសេចក្តីប្រតិព័ទ្ធលួចសាក់សួរចិត្តនាងនាងស្រឡាញ់ចៅរាជកុលដែរក៏យល់ព្រមថ្ងៃមួយតាបស់ចូលទៅក្នុងព្រៃដើម្បីរកវត្ថុផ្សេងៗអ្នកទាំងពីរបានឱកាសល្អក៏នាំគ្នាជិះសំពៅរត់ចោលតាបស់ទៅកាលតាបស់ត្រឡប់មកពីស្រុកវិញពុំឃើញអ្នកទាំងពីរនៅក្នុងរូងភ្នំគាត់ក៏ដឹងថាចៅរាជកុលនិងភរិយាគាត់ពងរត់គ្នាទៅគាត់តាមទៅដល់មាត់សមុទ្របានឃើញសំពៅឃ្លាតឆ្ងាយទៅដល់កណ្ដាលសមុទ្រទៅហើយតាបស់ខឹងណាស់ក៏សេពមន្តវិជ្ជាហៅខ្យល់ព្យុះដើម្បីបំផ្លាញសំពៅនៅកណ្ដាលសាគរប៉ុន្តែនាងរំសាយសក់ចេះមន្តវិជ្ជាដែរក៏ធ្វើឲ្យខ្យល់បក់ផាត់ខ្យល់កំណាចនោះផុតទៅអស់តាបស់ឈឺចិត្តខ្លាំងពេកក៏ដួលស្លាប់នៅក្នុងឆ្នេរសមុទ្រនោះទៅអ្នកទាំងពីរដឹងហេតុដូច្នេះក៏នាំគ្នាត្រឡប់ទៅសំពៅមកកាន់រូងភ្នំប្រទឹកវិញនៅរួមសុខរួមទុក្ខជាមួយគ្នាក្រោយមកចៅរាជកុលត្រឡប់មករកនាងរំសាយសក់វិញនាងប្រពន្ធដើមខឹងណាស់ក៏ប្រើក្រពើឈ្មោះអធន់ឲ្យទៅខាងផ្លូវកុំឲ្យចៅរាជកុលទៅវិញបានអានាងរំសាយសក់លុះក្រលេកឃើញសំពើប្តីរៀបលេចក៏បន់ទេវតាដែលនៅរក្សាភ្នំប្រាសាទថាសូមឲ្យតែជួយប្តីនាងឲ្យរួចផុតពីគ្រោះថ្នាក់ចុះខ្ញុំនឹងថ្វាយភ្នំនេះដោយអំណាចបំណន់នោះនាងនឹងប្តីក៏បានសុខសប្បាយហើយថ្វាយភ្នំនោះលាបំណន់តាំងពីនាងបន់នោះមកគេហៅភ្នំប្រាសាទនោះថាភ្នំបំណន់តែសប្តាហ៍ថ្ងៃគេហៅคล้ายមកជាភ្នំបំណន់វិញនៅជើងភ្នំនោះមានរូងជ្រៅធំទូលាយអាចឲ្យមនុស្សចូលទៅបានយ៉ាងស្រួលដំបូលរូងកោងដូចដំបូលទូកមានកន្លែងទឹកស្រក់មានតម្រងទឹកថ្មរៀងដូចត្បាល់បុកអង្ករទំហំប្រមាណជាប៉ុនល្អីរូងនោះមានទំហំប្រហែល12ម៉ែត្រ4ជ្រុងជញ្ជាំងថ្មពុំមានចម្លាក់អ្វីទេប៉ុន្តែនៅខាងត្បូងតម្រងទឹកក្បែរជញ្ជាំងមានព្រះពុទ្ធរូបបាក់បែកជាច្រើនពន្លឺព្រះអាទិត្យចូលទៅបំភ្លឺពេញរូងនោះតាមប្រហោងមួយនៅពីខាងលើដំបូលផ្លូវដែលចូលទៅក្នុងរូងនោះតូចចុះតែមនុស្សម្នាក់ក៏ងងឹតសូន្យបើចូលទៅតាមផ្លូវលុះតែអុចចន្លោះបំភ្លឺហើយដើរជាជួរបន្តគ្នាទើបអាចចូលទៅដល់កន្លែងស្រក់ទឹកនោះបានតាមអ្នកភ្នំបាណន់នោះនិយាយថាជួនកាលតម្រងនោះមានទឹកចេញជួនកាលមានទឹកត្រឹមតែពាក់កណ្ដាលគេថាបើតម្រងថ្មមានទឹកពេញជាប្រភ្នូលថាអ្នកស្រុកបានស្រូវបរិបូរបើទឹកកន្លះថាអ្នកស្រុកធ្វើស្រូវពុំសូវបានទេទឹកដែលគេឃើញនៅក្នុងតម្រងនោះថ្លាឆ្វេងហើយជន់ទាំងឡាយដែលនៅទីនោះមិនដែលខានក្បងទឹកនោះមកលុបលាងក្បាលសុំសេចក្តីសុខសប្បាយនោះទេរាល់ឆ្នាំអ្នកស្រុកតែងធ្វើពិធីបូជានៅភ្នំបាណន់នោះនេះពេលចូលឆ្នាំថ្មីគេធ្វើខាងលើភ្នំនៅពិធីទាំងឡាយមានពិធីពូនភ្នំខ្សាច់នឹងនិមន្តលោកឆាន់ជាដើមហើយមានរបាំមានប្រដាល់និង
មានចៃទានជាប្រាក់ឬសម្លៀកបំពាក់ដល់អ្នកស្រុកផងនៅថ្ងៃទី1ជាថ្ងៃចូលបុណ្យគេតែងធ្វើពិធីបួងសួងសូមឲ្យទេវតាថ្មីជួយឲ្យអ្នកស្រុកបានសេចក្តីសុខសប្បាយពិធីបួងសួងនោះជួនកាលអ្នករាជការធ្វើជួនកាលអ្នកស្រុកធ្វើបើកាលណាគេភ្លេចធ្វើពិធីបួងសួងនឹងកើតជំងឺពេញទាំងភូមិពិធីបួងសួងមានស្លាធម៌បាយសីនិងភ្លេងបទភ្លេងបួងសួងអ្នកស្រុកបានឲ្យការថាកាលពីដើមតែកាលណាលេងភ្លេងបទបួងសួងគេមើលទៅក្នុងស្រះតាសែនដែលនៅជិតជើងភ្នំបណ្ណនោះឃើញក្រពើងើបជាច្រើនស្រះនោះពីដើមជ្រៅតែឥឡូវរាក់ទេហើយនៅពេលបួងសួងក៏មិនឃើញក្រពើងើបទៀតឡើយ